بسم الله الرحمن الرحيم الحمد لله الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته بمقول إسلام تقاحتي تيسر لين ميرين ربح جنت غيني គឺលន់នឹងលើកយកអំពីសមាសភាពស្ត្រីដែលច្បាប់អនុញ្ញាតឲ្យយើងរៀបការមានពេលកំណត់មានន័យថាជាសមាសភាពដែលពេលខ្លះអនុញ្ញាតឲ្យយើងរៀបការជាមួយតែពេលខ្លះទៀតត្រូវបានច្បាប់ហាមអញ្ចឹងមានន័យថាជាពេលវេលាខ្លះអនុញ្ញាតពេលវេលាខ្លះគឺមិនអនុញ្ញាតទេចឹងនេះគឺជាសមាសភាពទី2ពោលគឺសមាសភាពទី1របស់ស្ត្រីភេទគឺជាអ្នកដែលច្បាប់ហាមរៀបការជាមួយអមតៈតែសមាសភាពទី2នេះគឺមានដំណាក់កាលដែលត្រូវហាមនិងមានដំណាក់កាលដែលអនុញ្ញាតជាអ្នកនិពន្ធបានលើកឡើងនៅក្នុងមសាឡះនេះថាច្បាប់ហាមរៀបអាពាហ៍ពិពាហ៍មានពេលកំណត់ទៅលើបងប្អូនស្រីបង្កើតរបស់អ្នកដែលកំពុងតែកាន់ដំណំពីប្តីលែងលះឬក៏បងប្អូនស្រីបង្កើតរបស់ប្រពន្ធរបស់បុរសម្នាក់ជាងចំណុចនេះគឺចង់បង្ហាញប្រាប់ថាឧទាហរណ៍ថាពោះមួយស្ត្រីពីរនាក់ពោះមួយស្ត្រីពោះមួយបង្កើតបកគាត់ពីរនាក់ហ្នឹងគឺម្នាក់មានប្តីតែក្នុងពេលដែលប្តីបកគាត់លែងលះនេះគឺបុរសជាប្តីនេះមិនអាចទៅរៀបការជាមួយនឹងបងប្អូនបង្កើតរបស់ប្រពន្ធរបស់ខ្លួនបានទេក្នុងពេលដែលបងប្អូនបង្កើតរបស់ប្រពន្ធរបស់ខ្លួននេះកំពុងតែកាន់ដំណំនៃការលែងលះប្តីដូចគ្នាដែរបងប្អូនស្រីបង្កើតរបស់ប្រពន្ធរបស់ខ្លួនយើងមិនអាចថាយកបងគេផងក្នុងពេលជាមួយគ្នានោះយកប្អូនទៀតរៀបការស្របច្បាប់យ៉ាងណាក៏ដោយក៏ច្បាប់សាសនាអ៊ីស្លាមចាត់ទុកថាមិនអនុញ្ញាតឲ្យយកទាំងពីរក្នុងពេលតែមួយបានទេដោយយោងទៅតាមបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាជាម្ចាស់ដែលអល់ឡោះបានបញ្ជាក់ថាវ៉ាអន្តជម៉ៅបៃណលអ៊ុខតៃមានន័យថាពោះមួយស្រីទាំងពីរនាក់អ្នកមិនអាចរៀបការយកទាំងពីរក្នុងពេលតែមួយបាននោះទេអញ្ចឹងចំណុចនេះតកតងនឹងបញ្ហាពោះមួយស្រីបង្កើតរបស់ស្ត្រីដែលកំពុងកាន់ដំណំលែងលះប្តីនេះគឺមាន3ប្រភេទប្រសិនបើការលែងលះនោះជាការលែងលះដែលប្តីអាចវិលវិញបានឬជាការលែងលះគេហៅថាបៃនូណាទុសូករប្តីអាចរៀបការជាមួយវិញបានគឺនៅក្នុងដំណាក់កាលនេះបរោះជាប្តីនោះមិនអាចទៅរៀបការជាមួយពោះមួយស្រីបង្កើតរបស់ប្រពន្ធរបស់ខ្លួនដែលកំពុងតែកាន់ដំណំនោះទេដោយឡែកប្រសិនបើការលែងលះនេះជាការលែងលះតលាក់3ដងមានន័យថាបៃនូណាទុលគុបរគឺមិនអាចបរោះនេះទៅយកស្ត្រីនោះជាប្រពន្ធវិញបានទេវាទាល់តែស្ត្រីទៅមានប្តីហើយលែងលះវិញតាមធម្មជាតិអាហ្នឹងបានអាចទៅយកវិញបានក្នុងករណីលែងលះប្រភេទនេះដំណាក់កាលទី3នេះគឺជារូបភាពទី3នេះគឺជាការលែងលះមួយដែលមិនអាចជួបវិញបានអញ្ចឹងក្នុងករណីនេះគឺបរោះនឹងអាចទៅរៀបការជាមួយនឹងពោះមួយបង្កើតរបស់ប្រពន្ធរបស់ខ្លួនបានជាចំណុចនេះលែនសូមបញ្ជាក់ឡើងវិញបន្តិចថាឧទាហរណ៍ថាស្ត្រីម្នាក់គាត់ត្រូវមានត្រូវប្តីលែងលះប៉ុន្តែការលែងលះនេះគឺតលាក់នេះគឺតលាក់1ឬក៏តលាក់2ប៉ុន្តែក្នុង
អ៊ីដាស់របស់គាត់ដែលប្តីអាចវិលមកវិញបានអានេះគឺអាចឈ្មោះថាតឡរជីយ៉ាប៉ុន្តែបើសិនជាក្នុងករណីដែលប្តីមិនវិលវិញទេក្នុងអំឡុងអ៊ីដាស់របស់ប្រពន្ធរបស់ខ្លួនរងចាំរហូតដល់ឬក៏ធ្វើប្រហែលរហូតដល់ផុតអ៊ីដាស់អានេះគឺមិនអាចត្រឡប់មកវិញបានទេប៉ុន្តែលើកលែងតែក្នុងករណីនិកាសឡើងវិញអានេះករណីតឡមួយតឡពីរជាងក្នុងរង្វង់តឡមួយតឡពីរនេះក្នុងពេលអ៊ីដាស់ក្តីនៅក្នុងពេលអ៊ីដាស់របស់ប្រពន្ធរបស់ខ្លួននេះគឺដាច់ខាតខ្លួនជាប្តីនេះมันអាចទៅរៀបការជាមួយពុះមួយស្រីបង្កើតរបស់ប្រពន្ធរបស់ខ្លួនបានទេដាច់ខាតមិនបានទេវាតល់តែផុតអ៊ីដាស់តល់តែផុតអ៊ីដាស់ជាងក្នុងករណីនេះគឺហាមអញ្ចឹងមានន័យថាស្ត្រីសមាសភាពស្ត្រីដែលជាប្អូនយើងហៅថាប្អូនបង្កើតឬក៏បងបង្កើតបងថ្លៃឬក៏ប្អូនថ្លៃបង្កើតរបស់ខ្លួននេះគឺត្រូវបានហាមសម្រាប់ខ្លួនក្នុងដំណាក់កាលដែលខ្លួនកំពុងតែយកបងរបស់គេឬប្អូនរបស់គេធ្វើជាប្រពន្ធណាឬក៏ក្នុងតឡាក់ប៉ុន្តែតឡាក់មិនទាន់ផុតទេប៉ុន្តែវានៅក្នុងករណីអ៊ីដាស់ក៏ដាច់ខាតមិនអាចរៀបការជាមួយសមាសភាពស្ត្រីដែលជាពុះមួយរបស់ប្រពន្ធរបស់ខ្លួនបានដែរតែផ្ទុយទៅវិញប្រសិនបើតឡាក់3គេឲ្យឈ្មោះនៅ3នោះនៅទុលគុបរតឡាក់3ហើយគឺបរោះជាប្តីនេះมันអាចរៀបការជាមួយប្រពន្ធរបស់ខ្លួនបានទេក្នុងរូបភាពណាក៏ដោយលើកលែងតែប្រសិនបើស្ត្រីជាប្រពន្ធនេះតើមានគ្រួសារមានប្តីហើយលែងលះគ្នាវិញទៅតាមធម្មជាតិមានន័យថាมันមានគម្រោងអ្វីរៀបចំសម្រាប់ដើម្បីវិលទៅជួបប្តីដើមរបស់ខ្លួនវិញដាច់ខាតអានេះគឺអត់បានទេជាងក្នុងករណីនេះប្រសិនបើតឡាក់3ហើយនោះគឺបរោះជាប្តីនេះអាចទៅរៀបការជាមួយនឹងពុះមួយបង្កើតស្រីបងក្តីប្អូនក្តីរបស់ប្រពន្ធរបស់ខ្លួនបានក្នុងករណីនេះនេះគឺទោះបីជាមិនទាន់ផុតអ៊ីដាស់ក៏ដោយដោយសារថាអីដោយសារថាការលែងនេះតឡាក់ទី3នេះគឺមិនអាចវិលវិញមិនអាចវិលវិញបានមានតែមិនអាចជួបគ្នាជាប្តីប្រពន្ធបានទេនេះគឺក្នុងករណីដែលអាចរៀបការបានអ្នកនិពន្ធក៏បានលើកឡើងសមាសភាពបន្តគឺកូនស្រីរបស់ពុះមួយស្រីឬក៏បងស្រីរបស់ប្រពន្ធរបស់បុគ្គលចង់និយាយថាក្មួយណាក្មួយស្រីអញ្ចឹងมันអាចទៅរៀបការជាមួយនឹងក្មួយស្រីបង្កើតរបស់ប្អូនឬក៏បងស្រីរបស់ប្រពន្ធរបស់ខ្លួនបានទេព្រោះវាជាវាត្រូវជាខ្សែក្មួយក្នុងពេលដែលខ្លួនយកម្ដាយមីងគេផងហើយយកក្មួយស្រីគេផងគឺអត់បានទេអត់បានដាច់ខាតដូចគ្នាដែរក្មួយស្រីជាមួយនឹងម្ដាយមីងផ្នែកខាងឪពុកឬក៏ម្ដាយមីងផ្នែកខាងម្ដាយទាំងពីរនេះគឺអត់បានដូចគ្នាដោយសារអីដោយសារអល់ឡោះស្វាជាម្ចាស់ហាមដោយអាយត្តខាងដើមដែលអល់ឡោះជាម្ចាស់បានហាមហើយនឹងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សឡាមដែលលោកបានបញ្ជាក់ថាឡាយាជម៉ៅបៃណលមរអទីវ៉អម្មាទូហាវ៉ាឡាបៃណលមរអទីវ៉ខលតិហាមានន័យថារ៉ាស៊ូលុល្លាហ៍សឡាមបានបញ្ជាក់ថាគេមិនត្រូវរៀបការរវាងស្ត្រីហើយនឹងម្ដាយមីងរបស់ខ្លួនបង្កើតហើយនឹងស្ត្រីនឹងម្ដាយមីងផ្នែកខាងឬក៏ខ្សែខាងម្ដាយរបស់ខ្លួនមកកើតអញ្ចឹងយើងមានម្ដាយមីង2ម្ដាយមីងរបស់ស្ត្រីមាន2គឺម្ដាយមីងខាងឪពុកនិងម្ដាយមីងខាងម្ដាយអញ្ចឹងកាលណាយើងយកក្មួយហើយយើងយកម្ដាយរបស់មីងរបស់គេសូមឲ្យតែខាងឪពុកក្តីខាងម្ដាយក្តីដាច់ខាតគឺអត់បាននេះពីព្រោះអល់ណាប៊ីយើងមូហាម៉ាត់សឡាមហាមអញ្ចឹងសមាសភាពនេះពេលណាដែលផុតមួយបានអាហាឡលមួយទៀត
បើមិនដូច្នោះទេគឺដាច់ខាតមិនអាចរៀបការក្នុងពេលតែមួយជាមួយឬក៏យើងប្រើភាសាសាមញ្ញថាយើងអាចយកទាំងពីរក្នុងពេលតែមួយបាននោះទេចឹងសម្រាប់ស្ត្រីភេទដែលតាក់ទងនឹងបញ្ហាថាមិនអាចយកពីរក្នុងពេលតែមួយគឺមាន3ទី1គឺពោះមួយបង្កើតទាំងពីរមិនអាចយកក្នុងពេលតែមួយទី2ម្ដាយមីងជាមួយនឹងក្មួយស្រីរបស់គាត់បង្កើតឬក៏ម្ដាយមីងខាងម្ដាយជាមួយនឹងក្មួយស្រីបង្កើតរបស់គាត់គឺ3សមាសិបនេះមិនអាចរៀបការក្នុងពេលតែមួយដោយយកទាំងពីរបាននោះទេដោយឡែកប្រសិនបើជាដូនមួយនិងជាដូនមួយចឹងនិយាយថាស្ត្រីពីរនាក់ជាជាដូនមួយនឹងគ្នាបង្កើតចឹងបុរសនឹងអាចរៀបការជាមួយជាដូនមួយនេះផងជាមួយជាដូនមួយខាងនេះផងទាំងពីរក្នុងពេលតែមួយបានណាព្រោះជាដូនមួយខុសពីក្មួយបង្កើតនឹងជាដូនមួយគឺឃ្លាតឆ្ងាយចឹងហុកុមវាគឺត្រូវបានអល់ឡោះហ៊ូស៊ុបហានតាឡាអនុញ្ញាតឲ្យអ្នកនិពន្ធបានលើកឡើងនៅសំណួរមួយសួរថាចុះប្រសិនបើពោះមួយស្រីបង្កើតឬក៏ស្ត្រីនឹងក្មេងនឹងម្ដាយមីងរបស់ខ្លួនឬក៏មីងនឹងម្ដាយមីងរបស់ខ្លួនផ្នែកខ្សែខាងឪពុកនិងខ្សែខាងម្ដាយតើសមាសភាពទាំងអស់នេះហារ៉ាមដែរទេប្រសិនបើសមាសភាពទាំងពីរនេះជាសមាសភាពមិនមែនបង្កើតទេប៉ុន្តែតាមរយៈនៃការបំបើកដោះមានคล้ายទៅជាពោះមួយបង្កើតដោយសាររបបការបំបើកដោះឬដោយសារការបំបើកដោះคล้ายទៅជាម្ដាយមីងនិងក្មួយក្មេងនិងក្មួយផ្នែកខាងឪពុកនិងផ្នែកខាងម្ដាយតើវាហារ៉ាមដូចជាម្ដាយមីងបង្កើតដែលមីងនិងក្មួយបង្កើតហើយនឹងពោះមួយស្រីបង្កើតដែរឬក៏អត់នៅក្នុងមេសាឡាស់នេះគឺអ្នកនិពន្ធបានលើកឡើងថាហារ៉ាមដូចគ្នាមានន័យថាសូមឲ្យបង្កើតឬក៏តាមរយៈនៃការបំបើកដោះคล้ายទៅជាពោះមួយឬក៏คล้ายទៅជាម្ដាយមីងនិងក្មួយក៏ដោយក៏ហារ៉ាមមិនអាចយកក្នុងពេលតែមួយបានដូចគ្នានេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងប៉ុន្តែសមាសភាពទាំងអស់នេះនៅពេលណាហើយដែលតឡាក់ឬលើកឡើងថាតឡាក់មួយឧទាហរណ៍ពោះមួយបង្កើតបរោះម្នាក់ទៅការជាមួយបងស្រីនៅពេលដែលតឡាក់បងស្រីហើយផុតអេដាមានផុតទំនាក់ទំនងអាពាហ៍ពិពាហ៍នឹងគ្នាអញ្ចឹងបានគាត់អាចទៅរៀបការជាមួយនឹងប្អូនប្អូនស្រីរបស់អតីតប្រពន្ធរបស់ខ្លួនបានបើមិនដូច្នោះទេគឺមិនអាចរៀបការក្នុងពេលតែមួយជាមួយគ្នាបានទេដូចគ្នាដែរក្មួយនិងម្ដាយមីងប្រសិនបើរៀបការជាមួយនឹងក្មួយហើយលុះត្រាតែផុតរយៈអាពាហ៍ពិពាហ៍ជាមួយគ្នាផ្ដាច់ចំណងអាពាហ៍ពិពាហ៍ជាមួយគ្នាតាមរយៈតឡាក់ផ្ដាច់អស់លែងជាប្រិយប្រពន្ធរបស់គ្នាស្រាប់ក្រាប់ហើយបានអាចទៅរៀបការជាមួយនឹងម្ដាយមីងម្ដាយមីងរបស់អតីតប្រពន្ធរបស់ខ្លួនបានណាចាំម្ដាយមីងខាងពុកដូចគ្នាម្ដាយមីងខាងម្ដាយក៏ដូចគ្នាដែរចឹងនេះគឺជាអ្វីដែលទាមទារឲ្យយើងទាំងអស់គ្នាស្វែងយល់ព្រោះមានមសាឡាស់មួយចំនួនពាក់ព័ន្ធនឹងបញ្ហាទាំងនេះហើយអ្នកខ្លះអត់ទាន់ផុតអេដាផងក៏ទៅយកសមាសភាពទី2ដែលច្បាប់ហាមក្នុងពេលមួយមានកំណត់អញ្ចឹងត្រូវមានការប្រុងប្រយ័ត្នពីព្រោះថាប្រសិនបើយើងរៀបការក្នុងកលតិសៈដែលឬក្នុងលក្ខខណ្ឌដែលច្បាប់មិនទាន់អនុញ្ញាតទេនោះច្បាស់ជាការរៀបអាពាហ៍ពិពាហ៍របស់បុគ្គលនោះគឺមិនសះទេហើយការណាមិនសះត្រឹមត្រូវបន្តការរស់នៅជាមួយគ្នាប្រៀបបានដូចជាការរស់នៅដោយការលេងសើចមិនបានរៀបការស្រុតដាប់ជាងវាជាការប្រព្រឹត្តនៅទង្វើបាបកម្មធ្ងន់ណានៅក្នុងសាសនាឥស្លាមចំណុចនេះក៏យើងគួរតែរំលឹកដល់ថ្នាក់ដឹកនាំនៅតាមភូមិឃុំរបស់យើងដែលជាអ្នកកាន់សាសនាឥស្លាមដែលជាអ្នកទទួលបន្ទុកក្នុងការរៀបអាពាហ៍ពិពាហ៍គឺទាមទារឲ្យមានការសិក្សាស្វែងយល់ឲ្យច្បាស់អំពីសមាសភាពដែល
រៀបការនេះពីព្រោះពេលខ្លះគឺពាក់ព័ន្ធទៅនឹងប្តីមុនឬក៏ប្រពន្ធមុនដែលអត់ទាន់ដាច់ស្រឡះនឹងគ្នាអញ្ចឹងទាមទារឲ្យសិក្សាអំពីឬក៏ស្វែងយល់ឲ្យច្បាស់អំពីលក្ខណៈច្បាប់របស់សាសនាឥស្លាមណារបស់សាសនាឥស្លាមដើម្បីអីដើម្បីជៀសវាងការរៀបអភិពីពីឲ្យមិនសះអញ្ចឹងវានាំឲ្យមានវិប្បដិសារីកើតឡើងចំពោះបុគ្គលជាបុគ្គលសម័យខ្លួនហើយនឹងចំពោះមុខច្បាប់នៃសាសនាឥស្លាមដែលអល់ឡោះហ៊ូស៊ុបហានតាឡាគឺហាមដាច់ខាតមិនឲ្យបំពានទៅលើច្បាប់ក្នុងពេលរៀបអភិពីពីនេះទេអញ្ចឹងយើងសូមព្រះអល់ឡោះហ៊ូស៊ុបហានវតាឡាសូមព្រះអល់ឡោះបានអល់ឡោះផ្ដល់ជាអមជាម្ចាស់ផ្ដល់នៅចំណេះដឹងដល់យើងទាំងអស់គ្នាក្នុងនាមជាអ្នកដែលប្រតិបត្តិនៅសាសនាឥស្លាមដែលអល់ឡោះជាម្ចាស់បានជ្រើសរើសឲ្យហើយសូមអល់ឡោះចងអល់បង្ហាញនៅផ្លូវពិតនិងសូមអល់ឡោះលើកទឹកចិត្តដល់អ្នកដែលខិតខំប្រតិបត្តិទៅតាមគោលការណ៍ដែលចង់បានរបស់អល់ឡោះហ៊ូស៊ុបហានតាឡាហាសាវ៉ាសលឡោះនប៊ីជីណាមូហាំម៉ាឌីវ៉ាអាឡាអាលីវ៉ាសហ្បីអ៊ីចម៉ាអ៊ីនសាឡាមូអាឡៃគុមរ៉ាហ្មាតុលឡោះតាឡាវ៉ាបារកាតូ